តំណាងឲ្យ2នាក់អ្នកណាឈ្មោះអ៊ុកធំអ៊ុតធំអ៊ុតធំអ្នកណាមកទេអ៊ុតធំធំណាមើលសិនមកទេមកខាងទៀតអ៊ុតធំណាមកអ៊ុតធំអ៊ុកកឹមជីណាមើលយ៉ាងម៉េចជម្រាបសួរលោកអ៊ំណារឿងដីអ៊ំដីភូមិបងចដូនមួយហ្នឹងគាត់មកអត់ពាក់ព័ន្ធមួយបងចដូនមួយឯងតាមប៉ិតលោកអ៊ំគាត់ពាក់ព័ន្ធជាមួយម្ដាយគាត់ម្ដាយគាត់ហ្នឹងសុំម្ដាយខ្ញុំនៅដីហ្នឹងគាត់ហ្នឹងគាត់មានប្រពន្ធគាត់មានចំណាយហើយគាត់អត់មានពាក់ព័ន្ធជាមួយដីភូមិហ្នឹងទេតែដល់ក្រោយមកឆ្នាំ2008ហ្នឹងគាត់លក់ដីគាត់គាត់ឡើងមកនៅដីភូមិជាមួយម្ដាយគាត់ហ្នឹងហើយម្ដាយដីហ្នឹងម្ដាយខ្ញុំផ្ញើគាត់ទេពេលឪពុកខ្ញុំឈឺហ្នឹងម្ដាយខ្ញុំយកឪពុកខ្ញុំទៅមើលខាងគាត់នេះដល់ក្រោយមកឪពុកខ្ញុំស្លាប់ទៅដីហ្នឹងម្ដាយគាត់នៅលើហ្នឹងឥឡូវដល់2018ម្ដាយគាត់ស្លាប់ម្ដាយគាត់ស្លាប់ហ្នឹងខ្ញុំហើយម្ដាយខ្ញុំបានប្រសុំគាត់សុំថាបងណាឥឡូវដីនេះលឺសូចិត្តគេចិត្តធ្វើប្លង់ហើយឥឡូវខ្ញុំសុំបងឯងពាក់កណ្ដាលមកដល់គាត់ថាមួយម៉ែត្រក៏គាត់អត់ឲ្យដែរអញ្ចឹងរឿងហ្នឹងក៏ខ្ញុំវិលទៅផ្ទះវិញទៅក្រោយមកក៏ខ្ញុំជម្រាបលោកអ៊ុំមេឃុំខ្ញុំថាគេចិត្តធ្វើប្លង់ឲ្យអ៊ុំបងធំអត់ឲ្យដីខ្ញុំអីទេបើសិនជាគាត់មិនឲ្យដល់គេចោះទៅបោះវែងធ្វើប្លង់ខ្ញុំនឹងជំទាស់ហើយខ្ញុំអត់ឲ្យគាត់ចាញ់ប្លង់ទេដល់ក្រោយមកលោកអ៊ុំមេឃុំគាត់សម្ហោះសម្រួលនឹងបានមកដោះស្រាយនៅឃុំដោះស្រាយនៅឃុំទៅដល់ភូមិទៅដល់ភូមិគាត់ព្រឺអើព្រមឲ្យ15ម៉ែត្រទៅទៅឲ្យភូមិហ្នឹងមានទៅទឹង73បដោយ85ម៉ែត្រភូមិដល់គាត់ឲ្យខ្ញុំ11ម៉ែត្រ25ខ្ញុំថាបងឯងឲ្យដីប្អូនកលៀតចឹងឲ្យចោះផ្លូវបងគាត់ថាចោះផ្លូវអញឲ្យតាខ្ញុំថាបើចឹងដល់សូយោដីគេចោះវាស់វែងបងឯងឲ្យសូយោដីគេដាក់ចេញជាផ្លូវឲ្យខ្ញុំផងដល់ខ្ញុំមកយកប្រកាន់ដៃអត់មានផ្លូវអត់មានផ្លូវសួរគាត់គាត់ថាគាត់អត់ឲ្យមកដោះស្រាយនៅឃុំអញ្ជើញគាត់មកពីខ្ញុំមកពីស្រុកពីរដងអញ្ជើញគាត់គាត់អត់ចូលដោះស្រាយទេលោកអ៊ំអត់មានបានដោះស្រាយទេមកលើកទី2គាត់នេះគេសួរតាមទូរស័ព្ទមួយកូនភាសាគាត់ថាបើខ្ញុំចង់បានផ្លូវឲ្យខ្ញុំទៅភ្នំលោកអ៊ំទេលោកអ៊ំឯងឃុំទេតោះថាបើកជីកជូងចង់បានផ្លូវឲ្យទៅភ្នំទៅភ្នំចាឥឡូវចេះតោះគ្មានរឿងអីធំផងចាឥឡូវនឹងរឿងចង់បានផ្លូវអីអត់ទេដល់មកដល់លោកអ៊ំឯងខ្ញុំសម្រាប់លោកអ៊ំអត់ចង់បានផ្លូវទៀតទេចង់បានអីចង់បានដីភូមិនេះលោកឯងគិតដីភូមិនេះទៅទាំង73បដោយ85ភូមិនេះគឺភូមិរបស់ឪពុកខ្ញុំពេចប្រកាសណាអត់គឺភូមិរបស់ម្ដាយគាត់ទេម្ដាយគាត់មកពីកំណើតទី2វិញគាត់មានភូមិគាត់លក់អស់ហើយប៉ុន្តែអាញាធិការទទួលស្គាល់អ្នកណាគាត់ពី2008មកគាត់ឡើងមកនៅជាមួយម្ដាយគាត់ប៉ុន្តែបងសួរឥឡូវនឹងអាញាធិការទទួលស្គាល់អ្នកណាខ្លួនឯងចាំម្ចាស់ផែនដីហើយនឹងម្ចាស់ផែនទីម្ចាស់ផែនដីគឺអ្នកនៅលើដីម្ចាស់ផែនទីគឺអ្នកកាន់กระดาษអត់តាន់មានกระดาษមានអីទេលោកអ៊ំប៉ុន្តែអាញាធិការគេត្រូវទទួលស្គាល់ថាអ្នកណាបាននៅទីនោះចាឥឡូវសួរគាត់ពីប្រវត្តិដីហ្នឹងលោកអ៊ំគាត់នឹងប្រាប់ទេណាចាបើយើងពិតជាម្ចាស់ដីពិតប្រកបយើងក៏បីនៅការពារដីនោះមិនមែនគេនៅលើដីនោះហើយស្រាប់តែយើងដឹកនាទៅយកពីគេវិញអត់ទេអត់ដឹកនាយកទេលោកអ៊ំគួយមិនចង់បានទេបើគួយចង់បានគាត់ឲ្យចាំមើលសុំពាក់កណ្ដាលគាត់ឲ្យ15គាត់ឈានជាងហ៊ានទៅច្រើនពេកគាត់ឲ្យ12គាត់ឈានជាងហ៊ានច្រើនពេកគាត់ឲ្យ11ប្រមាណក៏គួយទទួលយកដែរគួយអត់មានចំទាស់ទេសួរលោកអ៊ំមិនគុំឥឡូវយកឲ្យនៅយកលោកអ៊ំយកយកឲ្យនៅឥឡូវយកពេលទៅយកដៃគេចោះវោះវែងវោះវែងអីលោកអ៊ំប៉ិនអត់តពេញជាបែបបាត់អីហ្នឹងព្រោះឥឡូវហ្នឹងយើងបានទទួលយករៀងខ្លួនហើយមានលិខិតស្នាមការវោះវែងរួចហើយចាដៃអ្នកណាអ្នកដុងប៉ុន្តែអត់មានផ្លូវអត់មានផ្លូវឥឡូវនិយាយទៅរឿងផ្លូវទេអត់កើតទេលោកអ៊ំខ្ញុំលោកអ៊ំមានខ្ញុំមានចាស់ព្រឹទ្ធាចារ្យខ្ញុំមានលោកមេឃុំដីនេះដីខ្ញុំពិតប្រកបណាម៉ែខ្ញុំម៉ែខ្ញុំនៅដីដីកត់ហ៎ដីនឹងតាំងពីឆ្នាំណាលោកយាយឆ្នាំដីទៅខ្ញុំតាំងចេញទៅខែដីខ្ញុំមកពីហត់វិញក៏ខ្ញុំមកនៅក៏ដីខ្ញុំអ៊ំដូចធ្លាប់ឡើងពីម្ដងហើយនៅអ៊ំអត់ទេអត់ទេអ៊ំធំអ៊ំដែរជាប់ដែរមានបញ្ហាទេកន្លងមកអត់ទេអត់ទេហើយអ៊ំហើយនឹងអ៊ំស្រីនឹងត្រូវយ៉ាងម៉េចនឹងគ្នាខ្ញុំនេះម្ដាយមីងទៅពួកអពុកអកុកដីគាត់
ប្តីយើងទៅគុកមែវាអូនម៉ែម៉ែវាបកកើតអូនបើអូនបើគាត់គាត់ខ្ញុំឆ្ងល់ណាស់អ៊ំចុះហេតុអីក៏យើងរៀបវិលរៀបដល់ថ្ងៃវិលទៅវិញហើយអ៊ំបញ្ជូនប្រមាណហើយម្នាក់ម្នាក់ចាខ្ញុំចាត់ជាងចាត់5ចាត់ជាងនឹងយើងអាចនៅបាន20000ថ្ងៃទៀតទេអ៊ំហើយអ៊ំយើងបាននៅ20000ថ្ងៃទៀតទេយកទៅចែកជាមួយនឹង365ថ្ងៃចេះនិយាយឆ្នាំតែយើងអាចបាននៅទៀតទេបើយើងមិនបាននៅចុះហេតុអីអ្វីដែលយើងយកយល់គ្នាយើងមិនប្រើឲ្យអស់លទ្ធភាពតើការតើការឈ្លោះគ្នានេះវាបានខុសយ៉ាងខ្លួនឯងដែរខ្លួនឯងខ្លួនឯងនៅហើយក៏នៅទៅមានក៏ថាឯងដែរស្ដាប់ស្ដាប់សិនអ៊ំស្ដាប់សិនឥឡូវនេះរឿងដែលបានឯកភាពគ្នាហើយការវាស់វែងរួចតម្កល់ទុករឿងនោះជាធំជាការបានការរឿងដែលអត់ផ្លូវខ្ញុំត្រូវពិចារណាថាតើត្រូវធ្វើម៉េចដើម្បីឲ្យបានផ្លូវចេញចូលទាំងអស់គ្នាតើណាកាលណាយើងនិយាយរឿងចុះរឿងឡើងយើងអត់តម្លៃទេអ៊ំយើងមិនទាន់នឹងបានសងគុណទឹកដីកំណើតខ្លួនយើងផងបែរជាយើងធ្វើឲ្យអត់តម្លៃខ្លួនឯងទៀតតើថ្ងៃដែលយើងវិលទៅវិញនោះតើយើងអោបអីទៅជាភាពល្អក្នុងជីវិតនឹងជួយគិតទាំងអស់គ្នាណាបាទជួយគិតយើងមិនទាន់បានសងគុណទឹកដីកំណើតដែលផ្ដល់ឲ្យកំណើតដល់យើងយើងមិនទាន់បានសងគុណតម្លៃសន្តិភាពដឹងគុណអ្នកដែលនាំមកនៅសន្តិភាពគឺសម្ដេចបែរជាយើងនាំគ្នាធ្វើខុសអញ្ចឹងដល់ពេលយើងធ្វើខុសអញ្ចឹងយើងមិនទាន់បានសងគុណអញ្ចឹងដល់ពេលយើងទៅវិញយើងវិលទៅវិញពីទឹកដីកំណើតនេះតើយើងមានបានប្រសល់អីឲ្យទឹកដីកំណើតនេះតើយើងមានតម្លៃត្រង់ណាពិតប្រាកដនៅក្នុងជីវិតនេះពីរស់ណាពាក្យហ្នឹងហើយបើសិនជាក្រាន់ចង់ឈ្នះចង់ចាញ់ដើម្បីអាហារ3ពេលដូចយើងមិនត្រូវធ្វើទេគឺយើងគប់3សណ្ដោសគ្នាប៉ណ្ណៃគ្នាយកយល់គ្នាឲ្យអស់លទ្ធភាពដែលយើងអាចធ្វើទៅបានខ្ញុំគិតថានេះជារឿងត្រឹមត្រូវអត់ទេអត់តម្លៃទេឃ្លានឃ្លានណាអត់តែមួយពេលហ្នឹងស្អែកចាំហូបហើយយើងធ្វើល្អគឺមានតម្លៃតែបើកំពុងតែឃ្លានធ្វើខុសថ្ងៃស្អែកយើងខ្លាយទៅជាអ្នកដែលមានទុះហើយមានបបដិសារីរួចទៅហើយតើយើងយកមកធ្វើអីអាហ្នឹងចឹងណាចង់បានចង់បានខ្វាកអញ្ចឹងមកប៉ុន្តែមើលទៅអ្នកខ្លះស្មាតួអាយុ8ទៅហើយនៅសល់តែ4ថ្ងៃទៀតតែនិយាយចឹងចោះហើយដល់បាន4ថ្ងៃហើយខ្វាកអញ្ចឹងបានមកហើយយើងមានបបដិសារីហើយយើងយកមកធ្វើអីណាយកមកធ្វើអីការឈ្នះការចាញ់គ្នានេះវាមិនមែនបច្ច័យសម្រាប់មនុស្សទេណាកុំដើម្បីអាហារ3ពេលបាត់បង់នូវគុណធម៌បាត់បង់នូវសច្ចធម៌បាត់បង់នៅតម្លៃជាមនុស្សធ្វើឲ្យបាត់បង់នៅតម្លៃកិត្តិយសជំនឿជាតិរបស់យើងតើយើងធ្វើដើម្បីអីភាសានេះមិនមែនភាសាច្បាយខែទេភាសាគ្រួសារយកទៅពិចារណាទាំងអស់គ្នាមើលបាទយកពិចារណាទាំងអស់គ្នាហើយបើសិនជាអ្នកចង់បានដីមិនគិតពីបញ្ហាផ្លូវចេញចូលនោះចេញចូលម្នាក់ឯងគេចេញចូលមិនកើតនោះតើយើងនឹងវាមនុស្សប្រភេទណាតើយើងមនុស្សប្រភេទណាអស់សារសើកាលាតើយើងមនុស្សប្រភេទណាខ្ញុំឲ្យអ៊ំគិតទេចាំខ្ញុំសម្រាប់តាមក្រោយយកគ្មានដីបបាទេដីដែលមិនទាន់ចេញប្លង់ខ្ញុំឲ្យសូយ៉ាដីទៅបង្កើតផ្លូវថ្មីនឹងពុះនៅទៅក្នុងឥឡូវហ្នឹងរៀបចំឲ្យពុកម៉ែយើងតនៅបានស្រួលហ្នឹងមិនមែនអ្នកនៅស្រួលទៅជន់ឈ្លីអ្នកបបាហ្នឹងទេបាទត្រូវគិតពីបញ្ហារស់ទាំងអស់គ្នាគេក៏រស់យើងក៏រស់គេចង់សុខយើងក៏ចង់សុខណាយើងយករបស់គេគេខឹងគេយករបស់យើងយើងខឹងបេះដូងជាសាច់អត់មានអ្នកណាទៅបំពានគ្នាទេអានឹងនិយាយច្បាស់ចឹងបានថាបងគាត់ប្រាប់ឯងទេមិនមែនថាឯងដោះនៅសង្កាត់ផ្សេងឲ្យមកជួបបងនិយាយផ្សងទេណាអត់ទេមនុស្សបងយុត្តិធម៌អ្វីដែលប្អូនបានឯកភាពនៅសង្កាត់ការវាស់វែងរួចតម្កល់ទុកជាផ្លូវការអត់ផ្លូវប្រាប់បងថាឥឡូវវាស់វែងហើយប៉ុន្តែមិនបានទុកផ្លូវបងនឹងសម្រាប់ឲ្យជំនាញចុះទៅមើលថាតើយកផ្លូវបបណាមុននឹងចេញផ្លង់ដីទាំងអស់នោះមិនទាន់ជាកម្មសិទ្ធិឲ្យបងប្អូនយើងណាមិនទាន់ចេញបានរឹងណាបាទតន់ទេបាទមើលអង្គចៅសង្កាត់នៅឯណាអ៊ំមានប្រសាសន៍តិចមើល
សោកដានៃដីនេះវាយ៉ាងម៉េចហើយរឿងនេះយ៉ាងម៉េចនិយាយឲ្យដាច់តែម្ដងបាទសូមក្រុមឯកឧត្តមធានខ្ញុំសូមជម្រាបជូនឯកឧត្តមដីនេះតាមពិតទៅបើនិយាយគាត់ប្រកាន់យកចេះខាងបងស្រីគាត់ប្រកាន់ថាដីនេះកាលពីសង្គមពីសង្គមហ្នឹងបងប្អូនគាត់មាន7នាក់ពីសង្គមណាពីសង្គមចាស់ហ្នឹងគាត់គាត់ប្រកាន់ថាដីរបស់ពួកគាត់ហ្នឹងហើយមិនតែខ្ញុំនិយាយពីសង្គមចាស់ដីតាខ្ញុំរាប់រយពាន់តាហ្នឹងនៅស្រុកហ្នឹងគួររាប់ម៉ឺនក្បាលហ៎បាទហើយនិយាយជាគេរបស់ពួកគាត់ពួកគាត់កូនពៅអញ្ចឹងក្រោយពី79មកពួកហ្នឹងបានមកនៅដល់ឆ្នាំ8ជាងដែរគាត់នៅប្រហែលឆ្នាំ3ឬ4ឆ្នាំឯងគាត់ក៏មានជំងឺឬដងហ្នឹងគាត់ក៏ត្រឡប់ទៅខាងប្រពន្ធវិញទៅនៅស្រុកគឹមមាសនោះគឹមមាសនោះបាទអញ្ចឹងក៏បានស្លាប់ទៅបាទបានក្លាប់ទៅអញ្ចឹងមានបងបងជាម្ដាយអ៊ុធុំម្ដាយអ៊ុធុំហ្នឹងហើយប្ដីគាត់បងអូនហេបកើតបាទអញ្ចឹងប្អូនហ្នឹងក៏បានស្លាប់ទៅនៅបងបងហ្នឹងឈ្មោះតូចញ៉ែតអ៊ុធុំជាកូនតូចញ៉ែតអញ្ចឹងក៏នៅរហូតមកដល់ថ្ងៃនេះទៅបាទអញ្ចឹងទៅដល់ពេលការវាស់វែងឥឡូវនេះគាត់ក៏ទៅទៀមទាថាដីជាដីគេរបស់ពួកគាត់គាត់សំចៃពីកដាលអញ្ចឹងទេការសម្របសម្រួលនៅហ្នឹងទៅខ្ញុំក៏ធ្វើការសម្របសម្រួលដោយសារមានជួបបងប្អូនអញ្ចឹងទៅមានក្មួយអញ្ចឹងទៅក៏សម្រួលអ៊ុធុំហ្នឹងបានចែក11ម៉ែត្រនិងបដោយ25ម៉ែត្រកាលនោះហើការដោះស្រាយហើយអ៊ុធុំក៏បាននិយាយដែរថាឲ្យប៉ុណ្ណឹងឲ្យព្រមព្រៀងគ្នាបានផ្ទេសិទ្ធិទៅអីហើយហើយប៉ុន្តែទាស់ផ្លូវទាស់ផ្លូវហ្នឹងអ៊ុធុំក៏ឲ្យយកភ្លើងតាពាំងជាគោលបាទមានភ្លើងតាពាំងបើទៅវាស់ទៅបានទៅទាំង2ម៉ែត្រអញ្ចឹងអ៊ុធុំថាសូមឲ្យចេញចូលតាមភ្លើងតាពាំងហ្នឹងបាទភ្លើងតាពាំងហ្នឹងចេញទៅដល់ថ្នល់ហើយឥឡូវនេះការបន្តឹងរបស់គាត់នេះថាគាត់ទៀមទាផ្លូវហ្នឹងឲ្យធំជាងមុនផ្លូវនេះឲ្យបាន4ម៉ែត្រនិងគាត់ផ្លុំផ្លុំកាត់វិញទៅទាំង4ម៉ែត្រនិងបណ្ដោយ29ម៉ែត្របាទតាមពិតអាការវាស់វែងការចែកគ្នានោះត្រូវអស់ហើយនៅនោះអា11ម៉ែត្រហ្នឹងហើយហ្នឹងបណ្ដោយ25ម៉ែត្រហ្នឹងប៉ុន្តែឥឡូវវាតោះរឿងផ្លូវបាទតោះរឿងផ្លូវប៉ុន្តែគាត់ថាមកដល់នេះគាត់អត់ចូលតាមហ្នឹងគាត់ត្រូវទៀមទាដីថែមទៀតបើទៀមទាដីថែមទៀតបកទៅសាលាក្រុងវិញឲ្យដោះម្ដងទៀតបាទបាទមានតែយើងប្រជុំការដោះថ្ងៃហ្នឹងបាទអាហ្នឹងមានប៉ុណ្ណឹងឥឡូវអត់ទេឧមាមកដល់ហើយគួយហើយមកដល់ត្រឹមគួយហើយសុំសម្រេចត្រឹមប៉ុណ្ណឹងត្រឹមលោកនឹងគួយនឹងចុះបើអ៊ំបើម្ដាយធំឲ្យខ្ញុំសម្រាប់តម្ដាយធំស្ដាប់ខ្ញុំខ្ញុំមានហេតុផលខ្ញុំស្ដាប់តើខ្ញុំបានឥឡូវស្ដាប់អ៊ំត្រូវតម្កល់យកការបែងចែកតែឯកភាពគ្នាមានមេដៃនៅក្នុងសង្កាត់ទី1ទី2ចំពោះបញ្ហាផ្លូវអ៊ំធំដីនេះបើប្រាប់ពីសោកដាកន្លងមកនេះអ៊ំបាននៅក្រៅទេខ្ញុំឲ្យអ៊ំទទួលការណែនាំពីអាជ្ញាធរពាក់ព័ន្ធនឹងលើផ្លូវច្បាប់ផ្លូវនៅក្នុងភូមិតើទំហំប៉ុណ្ណា4ម៉ែត្រឬក៏4ម៉ែត្រកន្លះត្រូវយកទំហំផ្លូវនេះធ្វើឲ្យបានល្អបង្រិចនៅលើផ្លូវនេះដើម្បីឲ្យខាងនេះគេបានដើរផងតែប៉ុណ្ណាឥឡូវផ្លូវវាត្រូវប្រហែលម៉ែត្រភូមិបាលណាឥឡូវមើលឥឡូវរឿងបញ្ហាដែលកន្លងមកបានដោះស្រាយគ្នាចប់ត្រឹមប៉ុណ្្នឹងចោះប៉ុន្តែរឿងដីគឺកំណត់ដល់ច្បាប់ចុះណាបាទមុននឹងចេញបានឲ្យត្រូវកំណត់ដល់ច្បាប់តើត្រូវផ្លូវនេះយកប៉ុណ្ណាណាដើម្បីឲ្យស្រុកស្រួលគ្នាហើយយើងមិនមែនគិតថានៅមួយថ្ងៃនឹងទេណានៅរាប់ម៉ឺនថ្ងៃទៅទៀតណាតកូនពូនជីចៅណាតើមនុស្សចំនួនក្រោយឲ្យគេទទួលស្គាល់យើងថាយើងបានគិតគូគេបានល្អគិតតាំងពីផ្លូវគិតតាំងពីស្អីស្អីនេះកុំនាំគ្នាគិតពីរឿងថ្ងៃហ្នឹងថ្ងៃស្អែកមិនល្អទេតោះណាឥឡូវអ៊ំធំអ៊ំយល់ថាម៉េចខ្ញុំនឹងឲ្យភូមិបាលចុះទៅសម្របសម្រួលលើផ្លូវនេះម្ដងទៀតហើយកំណត់ព្រំផ្លូវមុននឹងចេញបានឲ្យអាខ្នេះហើយយល់ថាម៉េចអាគីអាកឹមជីខ្ញុំចេះលោកអ៊ំដីនេះលោលោកអ៊ំមិនគុំគាត់និយាយយ៉ាងខ្ញុំម៉ាក់ខ្ញុំគាត់ចូលម្ដងពីឆ្នាំ79ដល់ឆ្នាំ84មានមកពីរត់ហ្នឹងខ្ញុំអត់ចូលដល់តាមលោកអ៊ំឥឡូវស្ដាប់អ៊ំចាណាចាបើសិនជាក្មួយជាម្ចាស់ដីពិតប្រកបហើយស្រឡាញ់ដីក្មួយមិនឲ្យដីហ្នឹងទៅអ្នកណាទេយើងកាន់កាប់តាំងពីថ្ងៃនោះមកទល់ថ្ងៃនេះហើយហើយបើសិនជាយើងឲ្យគេនៅឲ្យគេអីនោះឲ្យគេទៅយើងមិនអាចទៅយកវិញបានទេណាអាហ្នឹងរឿងចឹងហើយជាពិសេសទៅទៀតហើយរឿងជាពិសេសទៅទៀតខាងនេះក៏គេបានសម្បទានឲ្យយើងប្រហែលម៉ែត្ររួចទៅហើយដីដីហ្នឹងតាមគេអ៊ំ2ម៉ែត្រ11គុណនឹងប្រហែលម៉ែត្ររួចទៅហើយចាបើបដ ாய் គិតជាប្រហែលដី2ម៉ែត្រហ្នឹងវាសំរុំហើយប៉ុន្តែឥឡូវនេះនៅពាក់ព័ន្ធដល់ដីផ្លូវទេ
ឥឡូវផ្លូវនេះគឺខ្ញុំសុំឲ្យភូមិបាលអាជ្ញាធរក្រុងទៅមុខការតាមផ្លូវច្បាប់អត់មានឈ្លោះគ្នាទេតើផ្លូវនឹងវាទៅទៅភូមិប៉ុណ្ណាវាផ្លូវប៉ុណ្ណឹងកាត់ចេញហើយបានឲ្យចេញផ្លង់លោកអ៊ំអាវាតឹង2ម៉ែត្រវាមិនអាចចេញឡានបានទេពួកនេះតិចទៀតមានកូនមានចៅទៅដឹងអាណាមានឡានប៉ុណ្ណាតិចមានឡានអាយីដុបផ្លូវ5ហ្នឹងទៅចេញចូលមិនកើតអើហ្នឹងហើយវល់ហើយនេះអញ្ចឹងឥឡូវផ្លូវទៅភូមិផ្លូវនឹងត្រូវទៅភូមិប៉ុណ្ណាអឺភ្លឺតាពាំងតាមពិតតាពាំងឬក៏ប្រេងតាពាំងឯដងតាពាំងទឹកតាពាំងនឹងតាពាំងសាធារណៈគឺតាពាំងអីតាពាំងឯជនបាត់គាត់ឯពាំងឯជនឯជនបងធំបាទបងធំឥឡូវខ្ញុំគាត់តែគិតទេខ្ញុំថាធ្វើម៉េចឲ្យយកអស់លទ្ធភាពទៅផ្លូវនឹងមិនអាច2ម៉ែត្រទេកូនក្មួយខាងនេះបន្តិចទៀតវាមានឡានធំតូចចិញ្ចុំមិនរួច2ម៉ែត្រណាណែដល់ពេលទៅថ្ងៃមុខវិជាស្ដីយើងណាវិជាស្ដីយើងណាវាថាម៉េចបានគិតគូផ្លូវប៉ុណ្្នឹងម៉េចណាត្រូវគិតឲ្យច្បាស់តោះនេះឥឡូវអង្គចៅសង្កាត់អ៊ំត្រូវធ្វើយ៉ាងម៉េចត្រូវកាត់ផ្លូវនេះឲ្យបានយ៉ាងហោចណាស់ក៏4ម៉ែត្រកន្លះបាទតោះណាបាទបាទ4ម៉ែត្រកន្លះផ្លូវសម្រាប់ឲ្យចេញចូលគ្រួសារពីរនឹងហើយចាំចេញផ្លង់ឲ្យកាត់ផ្លូវចេញសិនតោះណាអ៊ំបាទបាទហើយយល់ថាម៉េចខ្ញុំយល់ថាចេះលោកអ៊ំខ្ញុំសុំនិយាយមួយលោកអ៊ំដីនេះដីខ្ញុំពិតប្រាកដណាមានដីដីម្ដាយគាត់ទេខ្ញុំមានម្ដាយមានឥឡូវសួរសួរថាឥឡូវចង់បានរបៀបម៉េចបើគេឲ្យយើងមួយចំនួនហើយគេនៅពីមុនមកនោះខ្ញុំចង់និយាយថាគាត់ម្នាក់ឯងទេខ្ញុំពុំមួយដល់14ណាអ៊ំយកទៅចែកគ្នានឹងចែករបៀបម៉េចអ៊ំហើយចាំគិតយកដីគេមកចែកឲ្យគ្រប់គ្នាគិតយកដីគេទេដីដីខ្ញុំពិតណាម្ដាយម្ដាយខ្ញុំមកណាបាទបើដីក្មួយហាត់អីក៏ក្មួយមិនគ្រប់គ្រងក្មួយថោកឥឡូវឯងអាយុប្រហែលហើយខ្ញុំអាយុ48ទេអ៊ំ48មិនគុំមិនគ្រប់គ្រងកាលពីប្រហែលឆ្នាំមុន25ឆ្នាំមុនម្ដាយខ្ញុំឯងគាត់បទូគាត់ចេះថាឲ្យអ៊ំនៅទៅចាំអស់ពីអ៊ំចាំគេទៀតម្ដាយខ្ញុំឯងអ៊ំពីមុនឲ្យអ៊ំនៅបើតែអ៊ំស្លាប់ទៅតាមមិននៅអឺគាត់អត់នៅឯងម្ដាយគាត់នៅគាត់ទំលាំងលក់ដីគាត់មកនៅលើហ្នឹង2008ឯងលោកអ៊ំយល់យល់ហើយយល់ហើយអ៊ំអ៊ំមានទទួលស្គាល់ទេថាអ៊ំជាមិនមែនជាម្ចាស់ពិតប្រាកដទេជាបញ្ញាទេម្ចាស់ដីពិតប្រាកដបានស្លាប់រួចទៅហើយតែយាយគាត់ឲ្យនៅចាម្ដាយមានបានដឹងណាអត់បើអត់ដឹងទេឥឡូវថ្ងៃនេះដឹងហើយនៅពិតប្រាកដរបស់ខ្ញុំនៅអត់ទេអត់បានទេណាអត់មានយកដីគេទេណាខ្ញុំមកចាក់ចិត្តមុននៅទីនេះឲ្យម៉ែក្នុងនោះទៀតដល់ខ្ញុំខ្ញុំកាន់កាប់មើលឥឡូវមើលច្បាយស្រុកអូមេឃុំឯណាអ៊ំមេឃុំប្រវត្តិសាស្ត្រហ្នឹងឯងអ៊ំដឹងពីសៅដាដីនឹងច្បាស់ទេអ៊ំមេភូមិម្ដាយធំក៏មកដែរអ៊ំម្ដាយឥឡូវមើលឥឡូវមើលឡើងមើលខ្ញុំសួរមើលតើដីនឹងវាយ៉ាងម៉េចឯណាមេភូមិពីមុនមកមកអ៊ំចាំអ៊ំធំអ៊ំអត់មានចង់បានរបស់គេទេណាម្ចាស់ពិតប្រកបគឺខ្ញុំត្រូវឲ្យមិនមែនម្ចាស់ពិតប្រកបមកបំពេញគេគឺខ្ញុំមិនឲ្យយ៉ាងហ្មងខ្ញុំនិយាយច្បាស់និយាយច្បាស់អញ្ចឹងហ្មងអត់ទេណាមិនចិត្តតែមកបំពេញគេបានទេនិយាយច្បាស់គឺអត់ឲ្យទេអត់ឲ្យហ្មងអញ្ចឹងដីនឹងលោកយាយនៅពី79ចា79លោកយាយនៅពី79ឲ្យទៅបងលោកយាយនៅចាឲ្យបងលោកយាយនៅរួចហើយបងលោកយាយនឹងត្រូវជាសាច់ឈាមខាងនេះចាហើយដល់ពេលឥឡូវគាត់ស្លាប់ហើយគាត់ស្លាប់ទៅអ៊ំខាងនេះមកនៅបន្តដល់2008គាត់លក់ដីគាត់មកនៅលើដីហ្នឹងលោកអ៊ំអូបានស្ដាប់តន់ហើយតោះបានហើយតោះបានអត់ទេគាត់3វាត្រឹមត្រូវដែរមិនបងស្ដាប់អត់តន់អស់សេចក្ដីចាលោកអ៊ំបានឯណាមេភូមិមេភូមិណៃណាអ៊ំចៅសកាត់មេភូមិមកទេហាចុះអ៊ំមេភូមិយកមេក្រៅអ៊ំមេភូមិអត់ទេការបំពេញគ្នាកុំកុំឲ្យគ្រួសារយើងអស់តម្លៃអ៊ំខ្ញុំជម្រាបសួរអ៊ំសិនអ៊ំលឺទេបាទលឺបាទអ៊ំមេភូមិតាំងមេតាំងពី79មកមែនទេលើទីតាំងហ្នឹងខ្ញុំបានធ្វើមេភូមិតាំងពីឆ្នាំ885ឯងលោកអ៊ំបាទតែគេធ្វើថាវា79ចិត្តអីមកវាឆ្លាប់អស់ហើយអត់ទេឆ្លាប់យើងកំហាញមកបាទហ្នឹងឯងឆ្លាប់ប៉ុណ្ដោះបន្ទាប់មកខ្ញុំបានមក85បាទតែចង់សួរអ៊ំថាតើរឿងនេះអ៊ំដឹងច្បាស់ទេ
បាទខ្ញុំក៏វាមិនសូវដឹងជាបានប៉ុន្តែប៉ុន្តែពីដើមមកពីមុនដល់ខ្ញុំអត់ទាន់ធ្វើអីក៏ពីមុននន់លងនល់នោះហេអត់និយាយទេនិយាយក្រោយថ្ងៃកំណើតទី2អូថ្ងៃកំណើតទី2ហ្នឹងក៏មកដល់ដីភូមិហ្នឹងមានមួយនេះម៉ែនេះយាយយាយញ៉ែតយាយញ៉ែតណាយាយញ៉ែតម៉ែពូធំហ៎ម៉ែបងធំយ៉ាងម៉េចគាត់មកនៅដីភូមិហ្នឹងអាហ្នឹងដីភូមិហ្នឹងបាទបានហើយប្តីដាក់ចោលមាត់ទេអង្គខ្ញុំប្រាប់លឿនទេជាអ៊ំលោកជាមកតាជាបាទមកនៅនឹងតាជាអ្នកណាតាជាប្តីយាយញ៉ែតប្តីយាយញ៉ែតត្រូវជាម្ដាយរបស់អ៊ំធំបាទបាទមកនៅលើដីហ្នឹងបាទតាំងពី79មក79មកនៅនៅមកហ្នឹងបាទតទៅទៀតរហូតមកទល់ថ្ងៃហ្នឹងរហូតមកដល់គាត់ឆ្លាប់គាត់ឆ្លាប់ទៅបាទអ៊ំធំបន្តបាទដល់គាត់ឆ្លាប់ទៅអ៊ំធំហ្នឹងក៏មុនគាត់នៅផ្ទះផ្សេងទេដល់ពេលយាយញ៉ែតមុនយាយញ៉ែតនឹងឆ្លាប់ទៅគាត់ទៅនៅហ្នឹងមកបាទហ្នឹងហើយសុំអនុញ្ញាតបាទបាទអង្គមានប្រសាសន៍ហើយដោយលោកយាយខាងនេះខ្ញុំអត់បានស្គាល់ទេអត់ដឹងថាគាត់នឹងប្អូនយាយញ៉ែតឬប្អូនអីខ្ញុំអត់បានដឹងទេឯដំបានអង្គស្ដាប់ឲ្យតន់អរគុណហើយប្រាប់បងមិញអត់ច្បាស់ទេដីនេះគឺឪពុកម្ដាយរបស់អ៊ំធំគាត់នៅគាត់អនិច្ចធម៌អ៊ំធំមកនៅបន្តតើលោកយាយគាត់មានប្រសាសន៍ថាគាត់ជាម្ចាស់នឹងគាត់នៅម្ចាស់ពេលណាឡូវសួរលោកពូសេបមើលោកអ៊ំគាត់អត់ដឹងប៉ែខ្ញុំមកនៅ879ហ្នឹងអត់ដឹងនៅទាំងណានៅភូមិហ្នឹងសួរលោកពូសេបមេភូមិរងអញ្ចឹងភូមិហ្នឹងនៅប្រហែលអ្នកនៅ2អ្នកបងប្អូន2អ្នក2អ្នកអញ្ចឹងលោកយាយយាយហើយនឹងយាយយាយឲ្យតូចហ្នឹងនៅមួយគ្នាប៉ុន្តែបងសួរមកដល់ឪពុកម្ដាយអ៊ំធំនេះហើយនឹងឪពុកម្ដាយឯងខាងនេះគឺបងប្អូនបកើតហើយនៅលើភូមិហ្នឹងទាំងអស់គ្នាអូហើយអ្នកណានៅរហូតមកអ្នកណាឈប់នៅពុកខ្ញុំឈឺអញ្ចឹងចេះស្ដាប់តន់ហើយអញ្ចឹងយើងយកដីមកកន្លែងហ្នឹងមកគិតអ្នកណានៅភាគរយច្រើនជាងអ្នកណានៅភាគរយតិចជាងបាទអាហ្នឹងវាត្រូវគិតអញ្ចឹងណាចាអាឥឡូវអ៊ំទទួលស្គាល់ខ្លួនឯងហ្នឹងនៅយូរនៅឆាប់នៅឆាប់ទេតែខ្ញុំຕ້ອງ279ដល់884លោកអ៊ំអួយឯងនៅរត់ខ្ញុំຕ້ອງអួយឯងចាហេមិនបាច់បងអ៊ំមានឯងតែក្តានបានទេគេមកអោយហ្នឹងវាត្រូវឯងព្រោះយើងវាអត់នៅអ៊ំខ្ញុំមើលទៅខ្ញុំមើលទៅលោកយាយមិនសូវចង់បាននេះអាវលឿងនេះវាចង់បានច្រើនជាងខ្ញុំអត់ចង់បានចង់បានតាមតែអត់ចង់បានស្ដាប់បងស្ដាប់បងសិនខ្ញុំនិយាយពីប្រវត្តិដៃអូលោកអេលោកអ៊ំអេងស្ដាប់លោកអ៊ំអេងឥឡូវអ៊ំស្ដាប់តាន់ហើយចាម្ដាយអ៊ំធំគាត់នៅរហូតរៀងមករហូតមកតដល់អ៊ំធំម្ដាយតែឪពុកឯងនេះនៅរហូតដល់ពេលណាចេញគាត់ឈឺគាត់ឈឺឈឺតោនឹងឈឺតែផ្ញើឲ្យអ៊ំនៅមើលឲ្យទេលោកអ៊ំមិនមែនតោហើយម្ដាយគាត់នេះ79ហ្នឹងនេះវាដឹងជាងម៉ែវាទៀតហីដឹងម៉ែខ្ញុំគាត់អត់ចេះនិយាយទេអ៊ំខ្ញុំប្រាំដល់ម៉ែឯងអត់សូវចេះនិយាយហើយក៏អត់សូវចេះចង់បានដែរបងខ្ញុំនិយាយទៅខុសខ្ញុំមានកូនត្បៃទេអ៊ំចាំមើលដៃហ្នឹងយកកូនមកដាក់ជាមួយឯងនិយាយហ្នឹងខុសដូចអ្នកខ្លះអញ្ចឹងនិយាយស្បត់ខ្លួនឯងធ្វើខុសទៅដាក់ប្រពន្ធដាក់កូននៅផ្ទះហ្នឹងវាអយុត្តិធម៌សម្រាប់គេណានិយាយតែត្រឹមយើងបានហើយខ្ញុំនិយាយឡោះខ្ញុំនិយាយដំណើរដៃរឿងហ្នឹងណាអ៊ំដៃហ្នឹងអ៊ំញ៉ែតហ្នឹងចូលមកនៅប៉ាខ្ញុំក៏ចូលមកនៅជាមួយម៉ាក់ខ្ញុំដែរដល់តែប៉ាខ្ញុំឈឺទៅអ្នកសមុទ្រអ៊ំឯងដឹងច្រាប់ហើយចុះសមុទ្ររាល់ថ្ងៃអញ្ចឹងនៅក្រាប់រងអង្គមហូបអត់បានទេមានតែឪពុកធំម្ដាយធំអញ្ចឹងយូរយូរទៅប៉ាកងខ្ញុំនោះខាងនោះមកយកទៅស្រុកទៅដល់យកទៅស្រុកទៅកងខ្ញុំមកផ្ដាំផ្ញើថាអ៊ំអាឥឡូវក្មួយទៅនៅនោះហើយភូមិហ្នឹងខ្ញុំឲ្យអ៊ំឯងមើលហើយមកពីរត់ហ្នឹងក៏គាត់ចាប់ដីបានដែរម្ដាយលោកឲ្យឯងឪពុកម្ដាយធំខ្ញុំគាត់ចាប់ដីចំណៃគាត់ទៅអត់ដីនោះបានម៉ែខ្ញុំຫາមកនៅវិញលោកអ៊ំឥឡូវបានតោះស្ដាប់ណាអើយអញដូចមិនខ្ចីហ៎ហើយលោកឯងជឿម្ដាយធំមកនៅព្រួយលោកតាមទៀតហ្នឹងចាអ៊ំមើលតែមុខឯងមើលមុខឯងមើលមុខលោកយាយមើលមុខអ៊ំធំដឹងបាត់ហើយចាដឹងថាវាយ៉ាងម៉េចប៉ុន្តែឥឡូវនេះអ៊ំសុំចេះបានទេសុំម៉េចអ៊ំសុំថាអ្វីដែលយើងនិយាយគ្នាហើយយើងរក្សាតម្លៃនឹងទៅឥឡូវអ៊ំគិតទៅពីរឿងផ្លូវឲ្យធំ
លើសលួសតិចតួចយើងលះហោសកម្មឲ្យគ្នាទៅមិនតិចតួចអីលោកអ៊ំដីធំណាស់ដីភូមិខ្ញុំតតឹង 73/85 បើគាត់គាត់គាត់ឲ្យបដោយខ្ញុំមកណែស្មើគ្នាលោកអ៊ំ12.7 ទឹកឯងលោកអ៊ំតែឲ្យកាត់ជាតតឹងអញ្ចឹងទៅថា11.25 73.85លោកអ៊ំឥឡូវចេះឥឡូវស្ដាប់ភូមិបាលចង់ឲ្យលើឥឡូវចេះបងចង់ធ្វើអញ្ចេះឲ្យគ្រួសារយើងឲ្យកាន់តែមានអញ្ចឹងវាចង់អញ្ចឹងអូនឯងទៅតម្រឹមយកផ្លូវតាមគោលការណ៍កំណត់របស់ភូមិបាលណារួចហើយឲ្យដីគាត់ទាំងពីរអ្នកហ្នឹងនៅដាច់ដឡៃពីគ្នាសិនទៅហើយឲ្យគាត់ប្តឹងគ្នាសិនទៅចាំថ្ងៃណាគាត់ឈប់ប្តឹងចាំយើងចេញបានឲ្យចាំហ្មងទៅលោកយាយលោកតាអញ្ចឹងហ្មងទៅមិនលោកយាយតាឯកភាពទេបើឯកភាពផ្ទះដៃមួយមើលបើអត់ទេតោះលោកយាយស្ដាប់ខ្ញុំណាលោកអ៊ំខ្ញុំសម្រេចហើយថាអត់ទេប៉ុន្តែឥឡូវមានតែធ្វើឲ្យឆាប់មានឲ្យឆាប់មានតោះធ្វើអញ្ចឹងលោកយាយបញ្ជូនចាស់ហើយតតាំងគ្នាទៅ3សាលាមួយសាលា4ឆ្នាំមួយសាលា4ឆ្នាំ2 10ឆ្នាំបោកមកវិញថែមមកតង់ទៀតអានឹងមានតែអញ្ចឹងបើយើងមិនចេះយោគយល់គ្នាឲ្យទៅធ្វើម៉េចចុះឥឡូវឯងចង់បានម៉ានខ្ញុំសំណងពលលោកអ៊ំឡៅហ្នឹងខ្ញុំតាំងពីដើមមកខ្ញុំមិនដែលចង់បានហួសហេតុទេលោកអ៊ំឲ្យបានតែមួយប្លង់ម្នាក់នៅពោះមួយមានមួយប្លង់ប្រហែលណា5ម៉ែត្រលោកអ៊ំ5ម៉ែត្រចាប្រហែលអ្នក3អ្នកហើយ4អ្នកធម្មតាពោះមួយ4អ្នកស្លាប់មួយអត់យល់ឲ្យស្លាប់លោកយាយគាត់យល់ធ្វើស្អីគាត់ចាស់ហើយហ្នឹងនៅមួយឯងទៅងំពូលបាក់ធ្វើផ្ទះឲ្យគាត់ហ្នឹងឥឡូវយកតែ3អ្នកទៅមួយប្លង់5ម៉ែត្រហើយកន្លងមកបានប៉ុន្មានម៉ែត្រហើយកន្លងទៅបងសិតគិតគិតបដ ாய் ពេញមកបាន2ម៉ែត្រ7ទឹកហ្នឹងអ៊ំអានេះកាត់តតឹងអញ្ចឹងថា11ម៉ែត្រ25ចំណាយនេះអ៊ំមិនអាចយកម្នាក់ឯងបានទេបើប្រាប់ពីសាវតាពីមុនមកគឺប្រវត្តិដើមនៃត្រកូលទាំងអស់នេះគឺនៅរួមគ្នានៅរួមគ្នាដល់ពេលកូនត្រូវតែនៅរួមគ្នាទៀតចែកគ្នាទៀតបានបានអ៊ំមិនអាចយកម្នាក់ឯងបានទេណាអ៊ំធំតនេះអ៊ំស្ដាប់ខ្ញុំអ៊ំមានផលប្រយោជន៍ច្រើនណាស់តែបើអ៊ំមិនស្ដាប់ខ្ញុំទេអានឹងខ្ញុំក៏មិនដឹងធ្វើម៉េចដែរហើយក៏អ៊ំមិនអាចស្ដីបន្ទោសខ្ញុំថាខ្ញុំមិនហៅអ៊ំមកដោះដែរណាឥឡូវខ្ញុំគិតថាបើបងអូនស្រីវាចង់បានអញ្ចឹងដីនេះក្បាលប្រមាណបាទតែដីនេះអត់មានក្បាលកតុយទេរៀងងាក់ងក់រហូតហ្នឹងដីនេះក្បាលមើល70 73ចា71អត់ទេអ៊ំអត់មានផងអានេះវាដីវាកងាក់កងក់ណាស់ងាក់ងក់ទៅខាងជើងមកខាងណាផ្លូវនៅខាងណាផ្លូវផ្លូវកាលពីដើមនៅពីខាងបងដល់បកកាត់ផ្លូវបកកាត់ផ្លូវលើខាងណាក្បាលធំខាងណាបកកាត់ផ្លូវខាងនោះដីនេះវាអត់រៀងជ្រុងសោះវារៀងជ្រុងធ្រុកាត់ទេនេះហើយចុះផ្ទះនៅខាងក្នុងនោះផ្ទះអ្នកណាផ្ទះបងបងខ្ញុំផ្ទះហ្នឹងចាគាត់លក់ដីគាត់មកនៅចុះបើទៅអាវាលវាលនោះអាវាលនោះ26ម៉ែត្រទៅជម្រៅ66នោះមកប្រឡោះនោះតម្រឹមតម្រងទៅមិនដែរមើលសុធុននេះសំណាងបងអញមើលមើលអានោះមិនមិនអស់អានោះទៅមើលមើលនោះបាញ់បាញ់យកអានោះទៅឲ្យទៅមកកង់នោះទៅកាប់ប៉ណ្ណេះមកឲ្យគាត់ទៅកុំឲ្យប៉ះពាល់ផ្ទះគាត់ដូចអញ្ចឹងប៉ះផ្ទាល់ជន់លើគ្នាហើយហើយបើមិនអញ្ចឹងទេអស់មួយជ្រុងនេះទៅអង្គចៅសង្កាត់អស់មួយជ្រុងតម្រឹមទៅ1449ហ្នឹងយកមកជួរនឹងតម្រងទៅវាបានហើយនេះកាត់ទៅបើមិនអញ្ចឹងឲ្យឆ្លោះគ្នាខ្ទេចមិនសល់ទេដីហ្នឹងនេះ14ម៉ែត្រនេះណា14ម៉ែត្រអើ14ម៉ែត្រអស់មកត្រង់អស់មកឡើងអើហ៎អានឹងអានឹងផ្លូវហ៎មើលអានេះផ្លូវធំអានេះដីគាត់ហើយចង់គាត់ចេះស្ពាំងស្ពាំងតាកានេះមកឡើងមកចោលមើលអានេះអាជីងហើយបងធំបងឡើងមកតចោលលើប្លង់នេះខ្ញុំមើលបងបងធំបងជឿញមកចោលនេះខ្ញុំមើលអ្នកណាចង់បានតាណាអ្នកចង់ណាណាចង់បានតាណានោះអ៊ំមើលមើលនិយាយគ្នាមើល
ភីភីអត់ដែរអត់មានយកហាសម្រន់ជូនលោកយាយលោកតាទេហីមានចាយហាសម្រន់ទៅអឡូមកអញ្ជើញលោកយាយលោកតាប្រសានុំសិនអើយ3ម៉ែត្រទេ5 10ម៉ែត្រប៉ុន្តែលោកយាយលោកតាប្រសានុំប៉ាំងសិនទៅចឹងនិយាយថាជេគាត់ស្ដាប់សិនម៉ែគាត់អត់យល់លំដាយខ្ញុំគាត់ទៅមិនយល់ទេបងអាកាត់ហើយឥឡូវដីនេះនៅក្នុងប្លង់នេះមិនអុំគាត់ឯកភាពឲ្យ3ម៉ែត្រកន្លះទៀតតពី11ម៉ែត្រដែលឲ្យលោកមុនតណា3ម៉ែត្រកន្លះទៀតហ្នឹងបដោយ26ទេអត់មានមកបំពេញចូលផ្ទៃដីធំមកគាត់ទេអស់មកអឺ15ម៉ែត្រ15ម៉ែត្ររួចមកជាប់នេះហើយយកផ្លូវនឹង4ម៉ែត្រតាមកង្កនេះទេហើយបត់មកនេះនឹងផ្លូវនឹងដើររួមគ្នាទៅ4ម៉ែត្រទេបងអាតែប៉ុណ្ណឹងហើយចង់បានលឿនមិនទៀតតែប៉ុណ្ណឹងហើយអ៊ំធំអ៊ំយល់ថាម៉េច15ម៉ែត្រ15ម៉ែត្របដោយ26លោកអ៊ំចុះមិនចេះមកមើលតើហេមើលអត់យល់ទេលោកអ៊ំមួយអត់យល់ចឹងតែចេះចង់បានហើយចេះឆ្ងល់ដែរវិញហាម៉េចមើលប្លង់អត់យល់លោកអ៊ំអើអ៊ំចាអ៊ំតាន់ទេចាបងឲ្យតាន់តែលើកនេះណាលើកនេះចាំលើកនេះឲ្យលើកនេះហើយគឺឲ្យនឹងទាំងបណ្ដឹងទាំងលោកយាយទាំងកូនអត់មែនឲ្យលើកមុនកូនម៉ែមកបណ្ដឹងក្រោយដល់លើកក្រោយមានអាណាមកបណ្ដឹងអ៊ំធំទៀតអត់ទេណាចាលើកនេះលើកនេះរៀបចំរួចគឺត្រូវចេញបានឲ្យអ៊ំធំហើយតាន់ណាលោកយាយចាលោកឲ្យតិចចឹងឲ្យចាំឲ្យតិចយ៉ាងម៉េចអាមួយនេះវាប្រមហ្នឹងតើចាចាលោកយាយខ្ញុំចង់តិចចឹងឲ្យត្រង់ពីមុំអត់ដៃអ៊ំចាលោកយាយនៅបាន20000ថ្ងៃទៀតទេលោកយាយលោកយាយនៅបាន20000ថ្ងៃទៀតទេលោកយាយបើលោកយាយចង់បានទៅវាលឹះលុបពេកលោកយាយមានស្ពាយបាបទៅជាមួយលោកយាយទៅយកបានទេខ្ញុំសុំអ៊ំធំទេមិញខ្ញុំសុំគេទេដើម្បីបញ្ចប់សំណុំរឿងឯងដើម្បីឲ្យឯងថាសុំ5ម៉ែត្រ5ម៉ែត្របាន3អ្នកបងប្អូននេះបាននៅនេះ5ម៉ែត្រជម្រៅប្រហែល26នេះតើណាឥឡូវអ៊ំធំគាត់បោកខែមឲ្យ3ម៉ែត្រកន្លះទៀតហើយបើអ៊ំសុំគាត់ហើយផ្លូវនឹងចេញមក4ម៉ែត្រមកអញ្ចឹងមករួចមកផ្លូវធំតើណានៅតន់ទេចាផ្លូវ4ម៉ែត្រលោកអ៊ំអើផ្លូវ4ម៉ែត្រចាចាផ្លូវ2ម៉ែត្រដើរមិញតិចទៀតពួកឯងមានឡានទៅធ្វើមិនកើតចាអញ្ចឹងហើយអ៊ំអើមិនអញ្ចឹងចាអើហើយលើកនេះបងអូនមកប្តឹងលោកយាយក៏មកប្តឹងអត់មានអ្នកណាបន្តលើកពីបងអូនមកប្តឹងអ៊ំធំទៀតទេតន់ទេចាលើកនេះគឺចាញ់បានឲ្យគាត់ហើយបានរឹងហើយចាអ៊ំធំប៉ុណ្ណឹងអ៊ំយល់ព្រមទេបាទអ៊ំលើកខ្ញុំនិយាយទេលើកអ៊ំលើកអ្ហាអ៊ំយល់ថាមិនដែរបាននឹងបានទេបានទេសោះចាបានណាបានហើយតោះទៀតអញ្ចឹងតោះក៏តោះដែរអញ្ចឹងតោះលោកយាយលោកតាឯកភាពតោះចប់តាអ៊ំធំប្រសាទនំប៉ាំងមកកណាត់សិនទៅហើយលោកយាយប្រសាទនំប៉ាំងឲ្យទៅផ្ដិតមេដៃចាហើយអញ្ញាធោបញ្ចូលក្នុងកំណត់ហេតុណាហើយចាំអត់មានតែអានេះមកប្រដឹងមួយលោកយាយដល់ពេលក្រោយមកស្អាលោកយាយទៅប្រដឹងជាមួយអាណាមកប្រដឹងអ៊ំធំទៀតអត់ទេចេញបានតែគាត់តោះនេះសំណាងចេញបានឲ្យអ៊ំធំហើយណាអ៊ំធំបាទអ៊ំចាំប្រដិតមេដៃចាំឲ្យគេចេញប្លង់ឲ្យណា
ចប់ហើយប៉ុណ្្នឹងអ៊ំបានប្លង់រឹងហើយតោះនេះឈប់ប្រឹងនេះហើយណាឡងខ្ញុំសូមខ្ញុំប៉ចុំបើចាក់ដីចាក់ធ្វើនេះកុំអោយលុបដងបានណាចាក់ធ្វើវាងឲ្យចិត្តឲ្យចិត្តទាំងឲ្យដីលុបដងអស់ពួកខ្ញុំចាំឥឡូវខ្ញុំបកគលការងារនឹងឲ្យអ៊ំឯងចាក់មកចាក់ដីនឹងមកធ្វើម៉េចគ្រប់4ម៉ែត្រទេធ្វើលបងរឹងអត់ទេខ្ញុំចាក់ពួកខ្ញុំចាំឲ្យចាក់ឲ្យបាច់ចាក់ខ្ញុំចាក់ហ៎ឲ្យបាច់ចាក់ខ្លួនឯងអាឥឡូវណាចាក់ក៏បានដែរតែកុំឲ្យហួសពី4ម៉ែត្រតោះនេះតែហួសពី4ម៉ែត្រខ្ញុំដឹងទៀតហ៎ដឹងចូលលាការទៀតផងទៅប្រឹងទៅលាការសង្ស័យអាសង្ស័យអាចាក់ចាក់ធ្វើផ្លោអា4ម៉ែត្របានហើយឥឡូវវាចង់ប្តឹងបាច់ដោះថ្ងៃហ្នឹងឯងប្តឹងសិននៅបានទេហ៎អត់ទេអត់ទេអត់ទេយ៉ាងណាវាចង់ប្តឹងឲ្យប្តឹងសិនចាប់ដោះក្រោយទៀតឥឡូវម៉េចអ៊ំសម្រេចបានហើយបានហ្នឹងហ៎បានហើយហ៎បានពេញចិត្តនៅពេញហើយគាត់ហ៎បើពេញចិត្តហើយបានលោកយាយលោកតាទៀតមួយចប់ទេសួរបញ្ជាក់ឲ្យច្បាស់បើថាតម្រង់ប្តឹងទៅតុលាការតដែរតដែរទៅប្តឹងសិនទៅចាំចប់ចាំមកដោះឲ្យតែឥឡូវចប់សាច់រឿងហ្នឹងហើយខ្ញុំនិយាយមួយទៀតបើថាឲ្យចប់ហ្នឹងតិចតែក្រោយមកប្តឹងដល់ទៀតអត់ទេខ្ញុំយ៉ាប់ហ្នឹងមិនដល់ហើយតិចអ៊ុំតិចមកប្តឹងធំតាគេប្តឹងទៀតនៅពេលណាអ្ហ្មងឲ្យដីគេគ្រប់គេប្តឹងទៀតអញ្ចឹងក៏ទាំងអស់ហ្មងចែកទៅអីខ្ញុំជឿទេស្វត្តស្វាយគ្នាចង់ងាប់ទៅឲ្យវិញវិញទាំងអស់ហ្មងឯងមកខាងយ៉ាងម៉េចមើលភូមិមកតកឹង70ម៉ែត្រអត់ទេមិនតឹងណានេះតិចទេមិញខ្ញុំអោយតែយើងមិនភូមិនិយាយនឹងភូមិតែដីភូមិធំភូមិដើម្បីអីពួកខ្ញុំចាក់អាខ្នាលទៅស្រែខ្ញុំចាក់អំរិចដើម្បីឲ្យភូមិទៅធំណែនឹងខ្ញុំឯកថាអូដីធំមកតឹងម៉ាត់70ម៉ែត្រតែឡើយចេះអ៊ំអ៊ំអើយដីបើសម្រាប់យើងទាំងអស់គ្នាអត់ចាក់ស្ដាប់ខ្ញុំអ៊ំអ៊ំខ្ញុំធំបាទអ៊ំស្ដាប់ហាដីសម្រាប់យើងអត់មានធំមិនណាលើសពី2ម៉ែត្រ4ជ្រុងទេអញ្ចឹងបើថាវាលើសពីនឹងវាធំហើយយល់ហើយអ៊ំយល់ហើយឥឡូវយល់ហើយហ៎ទៅប្តិតមេដៃដើម្បីគេចេញប្លង់ឲ្យឲ្យឈប់ប្តឹងគ្នាចប់ឲ្យនៅបានឲ្យនៅហើយអត់មានណាប្តឹងអ៊ំទៀតទេខ្ញុំធានាអត់ទេអត់ទេនៅអាតែរឿងនេះព្រោះគាត់គេអ៊ំប្តឹងទៀតអូយអូចង់ជៀមទៀតដល់ប្រាក់កណ្ដាលដល់ទៅបានហើយចប់ហើយតាដល់កាត់កូនកាត់ចៅ45នាក់ទៅវាគ្មានណាប្តឹងទៀតដល់ម៉ៃជាតែគិតឲ្យហួសតាបានហើយបានហើយតោះទៅហូបនំប៉័ងឲ្យទៅប្រិតមេដៃឲ្យគេចេញផ្លង់ឲ្យលោកយាយលោកតាខ្ញុំគិតថាអានេះវាប្រៀបបានទៅនឹងលបុះដូចម្បែងកៅចូលក្នុងសាច់អញ្ចឹងម្បែងកៅនៅក្នុងសាច់គឺវាឈឺរាល់ថ្ងៃព្រឹកឈឺល្ងាចឈឺយប់ឈឺប៉ុន្តែដល់ពេលយើងវះមួយផ្លែតហ្នឹងយកម្បែងកៅចេញឈឺតែមួយផ្លែតគឺវាជាសះរហូតអាហ្នឹងដូចបោសដែរបើខ្ទុះវានៅក្នុងហ្នឹងវាចាប់ពើតរាល់ម៉ោងរាល់ពេលដល់ពេលខ្ញុំវះទៅយកខ្ទុះចេញទៅបាញ់ថ្នាំដេទៅវាឈប់ឈឺហើយប៉ុន្តែឈឺមួយផ្លែតខ្ញុំដឹងថាពេលហ្នឹងឈឺមួយផ្លែតទេដល់ពេលក្រោយវានឹងទៅខ្ញុំញ៉ែមកយ៉ាមើចោះរឿងវានៅកន្លែងហ្នឹងណាសូមជឿតទៀត